មនុស្ស២នាក់គឺនៅក្នុងចំណុចភូមិស្នាយជ្រុំឃុំបៃចានស្រុកអង្គស្នួលដែរអដូចគ្នាអញ្ចឹងបន្តបក្រាបចុះបាទអរគុណណាស់លោកអាប់លោកអត្តិកាស្រុកអង្គស្នួលដែលបង្ក្រាបបទល្មើសបានបាទដែលប្រជាពលរដ្ឋសំស្វាគមន៍បាទធ្វើជាសមាជិកទៅតែយល់អំពីអសោកតុករបស់ប្រជាពលរដ្ឋបង្កភាពអសន្តិសុខល្អ អឺសម្រាប់ប្រជាពលរដ្ឋហើយជាពិសេសគឺចិត្តចូលឆ្នាំអឺប្រពៃណីជាតិរបស់យើងអញ្ចឹងយើងបង្កើនឲ្យមានលបែងលម្អបានប្រជាប្រិយនៅតាមភូមិឃុំស្រុកខេត្តដើម្បីអបអបសាទរឆ្នាំថ្មីបាទដូចជាឥឡូវនេះនៅថ្ងៃអាទិត្យនេះមាញ់ក្រុមខាងយុវជនសមាជិករបស់កាកបាទក្រហមកម្ពុជាមាញ់មាញ់គាត់ទូរស័ព្ទមកប្រាប់ខ្ញុំថានៅថ្ងៃអាទិត្យ វ <mí> េល <nói> <míơn mà Display> kind of <mí papyrus> <mí> ាម៉ោង8ព្រឹករហូតដល់ម៉ោង2រសៀលនៅសាលាវិទ្យាល័យសន្តិមុកបាននឹងធ្វើពិធីអឺលេខលបែងលបាំងពជាប្រៃរួមកំសានចាប់ពីម៉ោង8រហូតដល់ម៉ោង2រសៀលហើយកម្មវិធីនោះនឹងមានការរីអង្គទេសប្រាក់គ្នាទៅមន្តីពេទ៍កុនធៈបុផាបាទអញ្ចឹងបងប្អូនអឺ យុវជនរបស់យើងដែលចង់រំកំសានរបៀបប្រពៃណីខ្មែរសម្រាប់ជួយឆ្នាំថ្មីបាទសូមអញ្ជើញទៅរំលេងនៅសាលាវិទ្យាល័យសធមុខនៅថ្ងៃអាទិត្យថ្ងៃទី22បាទហើយយើងនឹងមានការប្រកួតតន្ត្រីតារាសម្ការសម្ការរួចហើយរំលេងដើម្បីរៃអង្គិសប្រទៅមន្ទីរពេទ្យកុនធៈបុផាជួយសង្គ្រោះកុមារតូចតូចដែលកំពុងតែមានជំងឺ ដោយជាបុរដ្ឋក្នុងគ្រូសាអាណាព្យាបាលមួយចំនួនដែលគាត់គ្មានលទ្ធភាពក្នុងការយកកូនទៅពេទ្យដោយសារតែគាត់គ្មានលុយបាទតោះបន្តណាអញ្ចឹងចាបន្ត